សូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់ជាទីមេត្រីស្កាត់ស្ងាត់សុវិសានិងគូដណ្ដឹងដឹកដៃគ្នាទៅថត Free Reading នៅអាស៊ីមរៀបពិតជាស័ក្តិសមគ្នាណាស់ចាំមុននឹងចូលដល់អត្ថបទនៃព័ត៌មានសូមប្រិយមិត្តសូមជួយ Subscribe Like និង Share ដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃសុវិសាតារាចម្រៀងស្រីប្រចាំផលិតកម្មហងមាសដែលមានប្រជាប្រិយភាពទទួលបានការគាំទ្រពីសំណាក់ពុកម៉ែបងប្អូនគ្រប់ស្រទាប់មិនថាចាស់ក្មេងប្រុសស្រីតារាស្រីដែលមានសមត្ថភាពខ្ពស់អាចច្រៀងបានទាំងសម័យនិងបុរាណជាពិសេសថែមទាំងអាចរាំរបាំបុរាណបានថែមទៀតចាស់តារាស្រីរូបនេះបានធ្វើឲ្យមហាជនមានការភ្ញាក់ផ្អើលជាខ្លាំងដោយរូបនាងបានប្រកាសចំណងស្នេហ៍ជាមួយតារាសម្ដែងរូបសង្ហាលោកថមមីរហូតភ្ជាប់ពាក្យជាមួយគ្នាក្រោយពេលភ្ជាប់ពាក្យជាមួយគ្នាតាមប្រពៃណីខ្មែរដោយមានចាស់ទុំដឹងឮរួចមកអ្នកទាំងពីរហាក់បង្កើនការងារសិល្បៈសំងំកាប់លុយជាច្រើនតែក៏មិនភ្លេចឆ្លៀតពេលដំណើរកំសាន្តជុំគ្នាសាងអនុស្សាវរីយ៍នោះដែរស្រាប់តែស្ងាត់ស្ងាត់ថមមីនិងសុវិសាត្រូវបានគេទម្លាយពីសកម្មភាពក្រៅឆាកថតរូប Free Wedding នៅឯខេត្តសៀមរាបខណៈដែលមហាជនកំពុងរង់ចាំដំណឹងល្អថ្ងៃរៀបអាពាហ៍ពិពាហ៍របស់អ្នកទាំងពីរចា៎កញ្ញាសុវិសានិងលោកថមមីស្ងាត់ស្ងាត់គឺបានថតរូប Free Wedding រួចហើយនៅឯខេត្តសៀមរាបចា៎មិនយូរមិនឆាប់ប្រិយមិត្តពុកម៉ែបងប្អូនប្រកាសជាបានដំណឹងល្អក្នុងថ្ងៃរៀបអាពាហ៍ពិពាហ៍របស់អ្នកទាំងពីរជាក់ជាមិនខានកាគឺក្នុងពេលឆាប់ៗនេះតែម្ដងចា៎ហើយតទៅនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែដំណឹងចា៎សូមអរគុណសូមគោរពលា